ខ្ញុំបានរៀនអំពីការអប់រំនិងការគ្រប់គ្រងពេលវេលាខ្ញុំបានរៀនអំពីការអប់រំនិងការគ្រប់គ្រងពេលវេលាខ្ញុំបានរៀនអំពីការអប់រំនិងការគ្រប់គ្រងពេលវេលាខ្ញុំបានរៀនអំពីការអប់រំនិងការគ្រប់គ្រងពេលវេលាខ្ញុំបានរៀនអំពីការអប់រំនិងការគ្រប់គ្រងពេលវេលាខ្ញុំបានរៀនអំពីការអប់រំនិងការគ្រប់គ្រងពេលវេលាខ្ញុំបានរៀនអំពីការអប់រំនិងការគ្រប់គ្រងពេលវេលាខ្ញុំបានរៀនអំពីការអប់រំនិងការគ្រប់គ្រងពេលវេលាខ្ញុំបានរៀនអំពី
ខ្ញុំបានត្រៀមខ្លួនរួចរាល់ចំពោះទៅផ្លូវជោគជ័យ។សាលាអន្តរជាតិ Brightstar International School of Phnom Penh បានផ្តល់ឲ្យនូវការអភិវឌ្ឍសមត្ថភាពរបស់ខ្ញុំតាមដែលខ្ញុំអាចធ្វើបាន។ជួយពង្រឹងកំណត់របស់ខ្ញុំឲ្យមានចំណេះដឹងយ៉ាងទូលំទូលាយអំពីពិភពលោកខាងក្រៅដែលខ្ញុំអាចចូលរួមចំណែកដល់សង្គមទាំងមូលរបស់ខ្ញុំ តាមរយៈការបង្កើតបរិយាកាសការងារជាក្រុមនិងការធ្វើការជាមួយអ្នកដទៃយើងអាចជួយគ្នាទៅវិញទៅមកតាមរយៈឆន្ទៈនិងទេពកោសល្យរបស់យើងរៀងៗខ្លួនដើម្បីធ្វើឲ្យពិភពលោកយើងកាន់តែល្អប្រសើរជាងមុននៅសាលា អន្តរជាតិ Brightstar International School of Phnom Penh យើងមានសំណាងណាស់ដែលទទួលបានការយកចិត្តទុកដាក់ការណែនាំពីលោកគ្រូអ្នកគ្រូនិងទទួលបាននូវឧបករណ៍សិក្សាដ៏ទំនើបនិងអស្ចារ្យ នៅថ្ងៃអនាគតខ្ញុំជឿជាក់ថាខ្ញុំពិតជាអាចក្លាយទៅជាបុគ្គលម្នាក់ដែលខ្ញុំប្រាថ្នាហើយខ្ញុំពិតជារំភើបខ្លាំងណាស់សម្រាប់អនាគតរបស់ខ្ញុំ។